បាទវិលមកជួបគ្នាសារជាថ្មីជាមួយនឹងវីដេអូតម្រុយឆ្នោតយួន VIP បាទសម្រាប់ឆ្នោតយួនថ្មីនិងឆ្នោតយួនចាស់បាទសម្រាប់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2025បាទពុកម៉ែមីងសម្រាប់ថ្ងៃនេះក៏មិនខុសពីថ្ងៃម្សិលមិញក៏យើងមាននៅតម្រុយលេខពិសេសចែកជូនទៅកាន់បងប្អូនបាទជារៀងរាល់ម៉ោងតែម្ដងបាទហើយជុតជុតបាទសម្រាប់បងប្អូនដែលចង់បានលេខល្អល្អក៏ខ្ញុំបាទមានចែកជូនទៅកាន់បងប្អូនផងដែរអញ្ចឹងលោកយីរតាបាទមុននឹងយើងចូលទៅកាន់តម្រុយក៏កុំភ្លេចជួយចុច follow page ចុច like ចុច share ទាំងអស់គ្នាបាទដើម្បីទទួលបាននូវលាភសំណាងបាទត្រូវឆ្នោតគ្រប់គ្នាតែម្ដងសម្រាប់ថ្ងៃទី23នេះអញ្ចឹងយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់ម៉ោង10កន្លះព្រឹកសម្រាប់ឆ្នោតយួនថ្មីបាទបាទចំពោះឆ្នោតយួនថ្មីព្រឹកនេះខ្ទង់ដែលល្អសម្រាប់ធ្វើការអូសគឺយើងអូសខ្ទង់10និងខ្ទង់0ចំពោះខ្ទង់10យើងបុក12 13បុក A B C D បាទហើយចំណែកខ្ទង់0គឺយើងយក0បន្តា01បាទសម្រាប់ធ្វើការលេងបាទនៅពោ A B C D ម៉ោង10កន្លះសម្រាប់ម៉ោង1កន្លះគឺសម្រាប់ថ្ងៃនេះក៏យើងនៅតែមានលេខពិសេសចែកជូនទៅកាន់បងប្អូនបាទហើយសិស្សចាស់ចាប់របស់យើងដែលបានត្រូវសំមិញក៏អាចធ្វើការឆាតមកយកទាំងអស់គ្នាបានហើយសម្រាប់បងប្អូនថ្មីថ្មីដែលចង់បានលេខពិសេសពីខ្ញុំបាទទៅលេងអាចសាកល្បងលេងបានគឺម៉ោង1កន្លះនេះបាទឬក៏ម៉ោង4កន្លះឆ្នោតយន្តចាស់បាទ2ម៉ោងហ្នឹងគឺជាម៉ោងពិសេសពិសេសតែម្ដងបាទគឺបញ្ជាក់បាទគឺយើងមានលេខតូច2គ្រាប់ឲ្យបងប្អូនលេខ4ពោ A B C D បាទហើយសេវាត្រឹមតែ50000រៀលទេឆ្នោតចិញ្ចង់ទៅយកសេវាតាមក្រោយចឹងលីរតាពុកម៉ែវិញអាចធ្វើការសាកល្បងលេងជាមួយខ្ញុំបាទបានទាំងអស់គ្នាបាទសម្រាប់ម៉ោង6កន្លះវិញយើងមានខ្ទង់7និងខ្ទង់30បាទសម្រាប់ធ្វើការអូបាទសម្រាប់លេខបុកយើងបុកឲ្យ78 79ត្រី A B C D បាទហើយចំណែកខ្ទង់30គឺយើងយក33និង34បាទបាទអញ្ចឹងពុកម៉ែមីមីបងប្អូនលោកយីរតាទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះបាទអ្នកដែលចង់បានលេខល្អម៉ោង1កន្លះឬក៏ម៉ោង4កន្លះបងប្អូនអាចធ្វើការ chat ចូល page ឬក៏ chat ចូលប្រអប់សារទាំងអស់គ្នាគឺខ្ញុំបាទនឹងចាំទទួលពុកម៉ែមីមីបងប្អូនទាំងអស់គ្នាដើម្បីយកលុយយកកាក់បាទយកទៅចាក់ឲ្យត្រូវទាំងអស់គ្នាតែម្ដងបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។